រាត្រីយប់យន្តក្រោមពន្លឺចានអើយបង្ការក្តីស្នេហាអរាត្រីយប់យន្តក្រោមពន្លឺចានអើយបង្ការក្តីស្នេហាឲ្យខ្ញុំឈួតប្រួងប្រាថ្នាអរណានាងណាចង់បានស្រងស្រីតែខ្លួនណាឲ្យខ្លួនក្រពូជនាងកាន់សេកអើយធ្វើមិនដាច់គេបាតីខ្លួនក្រពូជនាងកាន់សកអើយធ្វើមិនដាច់គេបាតីបាចិន្តាបាចិន្តាកូនមហាសាថីអរណានាងណាប្រាថ្នាមិនដាច់បាแผงสวนกลั่นนายกลั่นคลวนเอ้ยกลั่นคลวนแก้วกัลยาณแสนสรณหงายแผงสวนกลั่นนายกลั่นคลวนเอ้ยกลั่นคลวนแก้วกัลยาณเตรียมสรณរៀមស្រណំអងអងប្រានអរណានាងណាដែលបានបងបីអកនសាញឲ្យក្រហមអូនឲ្យរៀមធ្នងឲ្យបងសូមសួរសំដីសាញឲ្យក្រហមអូនអើយរៀមធ្នងហើយបងសូមសួរសំដីតាកនសាញតាកនសាញក្រហមស្រីជាភពនិស័យឬជាកនសាញ